สวัสดีในក្នុងวิดีโอนี้ខ្ញុំកណាអាត្មាភាពនឹងឆ្លើយទៅតាមសំណួរបងរបស់TikToker ម្នាក់ដែលចង់ឲ្យខ្ញុំនិយាយអំពីស្រះនៅក្នុងភាសាខ្មែរក៏ជាធម្មតាភាសាទូទៅនៅក្នុងសកលលោកយើងនេះស្ទើរតែមានស្រះហើយនឹងភាសាចិនណាទាំងអស់គ្នាភាសាចិនណាគឺយើងដឹងហើយស្រះក៏យើងដឹងហើយប៉ុន្តែស្រះនៅក្នុងភាសាខ្មែរមានលក្ខណៈពិបាកយល់បន្តិចទី 1 គឺស្រះពេញតួទី 2 គឺស្រះនិស័យស្រះពេញតួក៏ងាយស្រួលសម្រាប់បងប្អូនញាតិញោមពុទ្ធបរិស័ទទាំងអស់ងាយយល់ដែរមានតែ 5 តួឧទាហរណ៍អអាអេអេជាដើមទី 2 គឺស្រះនិស័យគឺជាស្រះដែលអាស្រ័យហើយនឹងជាចំណាស់ទើបបញ្ចេញសម្លេងខ្លួនបានឬក៏ថារលឹកតាមនោះជាចំណាស់ហើយស្រះនិស័យទៀតមានអាខ្លះចែកចេញជា 22 តួក៏មាន 21 តួក៏មាន 24 តួក៏មាន 25 តួក៏មាន 26 តួក៏មានទៅតាមលក្ខណៈរបស់គេចែកប្រសិនបើយើង ចែកជាប្រមាណនោះយើងត្រូវសរសេរឲ្យវាគ្រប់ឧទាហរណ៍នៅក្នុងវចនានុក្រមរបស់សម្ដេចព្រះសង្ឃរាជជួនណាត់ព្រះអង្គចែកជាត្រឹម 20 ឬ 21 តួប៉ះសិនបើ 20 តួនោះគឺយើងមិនរាប់ស្រះអដែលបង្កប់រាល់ព្រះវចនានោះទេប៉ុន្តែប៉ះសិនបើយើងសរសេរថា 26 តួយើងសរសេរថាអដែលបង្កប់នៅក្នុងព្រះវចនានោះទៀតហើយយ៉ាងវិញទៀតការចែកទៅតាមពួក ស្រះនៅក្នុងភាសាខ្មែរមានលក្ខណៈផ្សេងដោយឡែកអំពីស្រះដទៃនៅក្នុងភាសាអង់គ្លេសភាសាអង់គ្លេសអត់មានអអទេប៉ុន្តែពីស្រះប៉ុន្តែស្រះនៅក្នុងភាសាខ្មែរចែកចេញទៅតាមមូលភេទ អ1 អ1ហើយនិងពួកអអ1ពួកអនឹងយ៉ាងម៉េចគឺប៉ះសិនបើយើងប្រកបជាមួយនឹងខ្យល់អវាទៅជាអប៉ះសិនបើយើងប្រកបជាមួយនឹងខ្យល់អទៅទៅជាអហើយមានមួយពួកទៀតគឺពួកអអគឺវាទៅមិនបដូរទៅតាមសំ ណាទាំងអស់គឺវារឹងទាំងអស់មាន3ស្រះគឺទី1គឺស្រះអ៊ូទី2គឺស្រះអ៊ឺហើយនិងទី3គឺស្រះអ៊ីឧទាហរណ៍ពួកអមួយចោះប៉ះសិនបើយើងអានស្រះអាជាមួយនឹងខ្យល់អគឺកស្រះអាកាប៉ះសិនបើយើងអានស្រះអ៊ីវាទៅជាមួយនឹងខ្យល់អនៅក្នុងព្រះវចនៈគឺខស្រះអ៊ីគីប៉ះសិនបើយើងប្រកបពួកអអគឺពួកអ៊ូពួកអ៊ឺពួកអ៊ីគឺកស្រះអ៊ូគូ កសអឺកកសអ៊ីគីគឺមានសម្លេងដូចតែគ្នានៅក្នុងភាសាខ្មែរចចិតចេញជាពាក្យសូទៀតគឺសូវែងហើយនិងសូខ្លីចំពោះសូវែងគឺក្នុងលក្ខណៈដែលយើងអានយើងនិយាយយើងត្រូវតែមានបន្ទាញអស់វែងឧទាហរណ៍ថារសអ៊ីរៀននៅរៀនជាដើមសូស្រះខ្លីពេលដែលយើងអានត្រូវតែមានសម្លេងខ្លីឧទាហរណ៍ស្រអ៊ូកាលណាយើងប្រកបជាមួយនឹងព្រះវចនៈ បានទៅជាស្រះខ្លីឧទាហរណ៍កសអុកគឺក៏រសអុរុងក៏រុកមានស្រោខ្លីប៉ុន្តែនៅដោយឡែកខ្លះទៀតឧទាហរណ៍ស្រះអីនៅក្នុងអកោសៈឬក៏ថាខ្យល់អនឹងឯងគឺជាស្រះខ្លីទេឧទាហរណ៍ដីកៃសៃប៉ុន្តែមកដល់ខ្យល់អវិញវាបែរទៅជាខ្យល់វែងវិញឧទាហរណ៍ជីណាដីជី ដីនឹងជាសូខ្លៃអជីគឺជាសូវែងវាទៅតាមលក្ខណៈមូលភេទអអទៅតាមជាចំណាឯណោះឯងហើយនៅក្នុងភាសាខ្មែរប៉ះសិនបើយើងនិយាយឲ្យអអាទៅទៀតវាចែកចេញជា3ពួកទៀតគឺទី1គឺស្រះទោលទី2គឺស្រះផ្សំហើយទី3គឺស្រះផ្លោះស្រះទោលគឺបែបណាគឺជាស្រះមួយដែលវា ដែលដោយឡែកតែឯងឧទាហរណ៍ស្រះអាយើងបានកសស្អាកាអេស្រះផ្សំវិញវាមានផ្សំជាមួយនឹងម៉ជាដើមឧទាហរណ៍ថាកសអំកម្មយើងអានដូចជាមានម៉នៅខាងក្រោយអេស្រះផ្លោះវិញគឺជាស្រះដែលកើតពីផ្សំជាមួយនឹងគ្នាឧទាហរណ៍ស្រះអេហើយនិងស្រះអីវាបានទៅជាស្រះអនេះគេហៅថាស្រះផ្លោះ ហើយចំពោះណាក់ចឡំជាច្រើនចំពោះការប្រកបរវាងស្រះហើយនឹងផ្សេងចំណាមានណាខ្លះខ្ញុំគណនាអាត្មាភាពបានជួបបានឃើញបានស្ដាប់ចំពោះការបង្រៀនអក្សរខ្មែរឧទាហរណ៍ម៉ស្រីមាននមានគេប្រកបជើងប្រុសហៅស្រះអ៊ីស្រះអានឹងដែលវាប្រកបជាមួយនឹងខ្យល់អវាទៅជាខ្យល់អហើយប៉ុន្តែណាក់ខ្លះ បែរទៅជាប្រកបម៉ស្អាមានអានឹងវាជាទឹកខុសទៅតាមលក្ខណៈរបស់ទំនៀងសលក្ខណៈរបស់
số sáp là cái nào rồi bỏ bình chế ở ó nơi trong phía xa mẹ rồi bỏ dường hôm giờ mình tiết và sân bây giờ bằng hạt bằng riêng ở cái mình nhìn dẫn dương từ bậc prap thá có sả á cả có sả á cả rõ cả dương công bậc cọp đổi khlấy để cái mình dọn thá có á cả không mình dọn thá à nà chia sả à nà chia bình chế nà và sân bớ bàn tốt sân video này